សង្គ្រាមអ៊ុយក្រែនរុស្ស៊ីនឹងដាស់អាល្លឺម៉ង់ឲ្យឡើងជាមហាអំណាចពិភពលោកសាជាថ្មីប្រធាននាយធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានសម្្រាច់ដោយអចេតនានៅអ្វីដែលជាសម្ព័ន្ធមិត្តលោកខាងលិចបានព្យាយាមទប់ស្កាត់មកជាយូរហើយដោយបានធ្វើឲ្យប្រទេសអាល្លឺម៉ង់ឈានជើងឡើងទូនេតិជាមហាអំណាចពិភពលោកជាមួយនឹងគោលនយោបាយការបរទេសដ៏រឹងមាំដែលគ្រប់គ្រងដោយយោធាដ៏រឹងមាំបើទោះបីជាមានការចោទប្រកាន់ពីសង្គ្រាមលោកក៏ដោយអធិការបដីអាល្លឺម៉ង់ បានប្រកាសកាលពីថ្ងៃអាទិត្យទី27ខែកุมភាពីការដំឡើងកិច្ចថវិការសម្រាប់ការចំណាយលើយោធាយ៉ាងគំហុកការប្រកាសនេះត្រូវបានចាត់ទុកជាសន្តរកថាជាប្រវត្តិសាស្ត្រដែលបង្ហាញអំពីការផ្លាស់ប្តូរគំរូនៅក្នុងគោលនយោបាយកាបរទេសនឹងការ piece ជាតិរបស់អាលម៉ង់ការផ្លាស់ប្តូរនេះបានកើតឡើងនៅក្នុងទស្សនវិជ្ជាបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនលុកឈូបាននិយាយថាអាលម៉ង់ចាប់ពីពេលនេះតទៅនឹងបង្កើនការវិនិយោគច្រើនជាង ២%នៃតនផលសេដ្ឋកិច្ចលើវិស័យកាពីចិនខណៈពេលដែលបច្ចុប្បន្នមានប្រហែលជុំ1.5%ការបង្កើននេះបានកើតឡើងបន្ទាប់ពីរយៈពេលច្រើនឆ្នាំនៃការទុបតលទៅនឹងការអង្វងពីសម្ព័ន្ធមិត្ត NATO ឲ្យធ្វើដូចនេះដោយអាល្លឺម៉ង់បានរៀបចំនៅកញ្ចប់ទឹកប្រាក់ចំនួន100,000លានអឺរ៉ូឬក៏ស្មើនឹង112,000លានដុល្លារសហរដ្ឋអាមេរិកសម្រាប់មុននិតិដើម្បីបំពែកអាវុធឡើងវិញ មេដឹកនាំអាល្លឺម៉ង់រូបនេះបានគូបញ្ជាអំពីផែនការកាត់បន្ថយការពឹងផ្អែករបស់អាល្លឺម៉ង់លើរុស្ស៊ីសម្រាប់ដំណើរការអូស្ម៉ានចំនួនពាក់កណ្ដាលរបស់ខ្លួនការកាត់បន្ថយការពឹងផ្អែកសេដ្ឋកិច្ចខ្លាំងលើប្រទេសដតីនេះ អាចជំរុញឲ្យទីក្រុងបេកឡាំងមានអทธิពលលើការពិចារណាចំពោះកង្វល់ភូមិសាស្ត្រយុទ្ធសាស្ត្របន្ថែមទៀតដោយពុំចាំបាច់ខ្វាយខ្វល់ខ្លាំងទៅលើទំនាក់តំណងពីនយកម្មជាមួយនឹងប្រទេសទាំងនេះលោកបានសង្កត់ធ្ងន់ថាសង្គ្រាមដែលបង្កឡើងដោយលោកពូទីនបានកាត់សម្គាល់ពីការសម្រាក់នៅក្នុងគោលនយោបាយកាបរទេសរបស់អាឡម៉ងតម្រូវការនៃការដោះស្រាយបញ្ហាសង្គ្រាមនេះគឺទំនាក់តំណងការទូតឲ្យបានច្រើនដែលអាចធ្វើទៅបានដោយទាមទារការវិនិច្ឆ័យលោក Thorsten Binder មកពីវិទ្យាស្ថានគោលនយោបាយសាធារណៈសកលបាននិយាយថាសន្តរកថាជាប្រវត្តិសាស្ត្រនេះបង្ហាញអំពីការផ្លាស់ប្ដូរដ៏ធំសម្បើមនៅក្នុងគោលនយោបាយការបរទេសរបស់អាល្លឺម៉ង់វាជាចំណុចចាប់ផ្ដើមមួយសម្រាប់ការកើតឡើងវិញជាមូលដ្ឋានបន្ថែមទៀតដែលជាផ្នែកមួយនៃយុទ្ធសាស្ត្រសន្តិសុខជាតិរបស់ប្រទេសអាល្លឺម៉ង់ដែលនឹងត្រូវរួមបញ្ចូលបញ្ហាប្រឈមនានា ដែលបង្កឡើងដោយប្រទេសចិននៅក្នុងពេលដំណើរគ្នាជាមួយនឹងរុស្ស៊ីមែនតែទៅប្រទេសអាលម៉ង់បានប្រជុំមុខទៅនឹងការរិះគន់ជាច្រើនទូសព្វសម្រាប់ការមិនដើរតួនាទីលើឆាកពិភពលោកដែលសំស្របទៅនឹងទំហំរបស់ខ្លួនដែលជាប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតរបស់អឺរ៉ុបនិងធ្វើរំលងការប្រយុទ្ធបារម្ភអំពីយុទ្ធសាស្ត្រភូមិសាស្ត្រឲ្យបែរជាទៅស្វែងរកឱកាសសេដ្ឋកិច្ចជំហររបស់អាលម៉ង់បែបនេះបានស្ថិតនៅក្នុងក្រមការពិនិត្យយ៉ាងតឹងរ៉ឹងនៅទូទាំងវិបត្តិអ៊ុយក្រែន បាននោមអោយអ្នកអធិប្បាយមួយចំនួនជាពិសេសនៅក្នុងសម្ព័ន្ធមិត្តសន្តិសុខកម្ពុជារបស់សហរដ្ឋអាមេរិកបានចាត់តុកប្រទេសអាល្លឺម៉ង់ថាមានតំណែងតំណងខ ساوي នៅក្នុងសម្ព័ន្ធមិត្តយោធាលោកខាំងលិចរបស់អង្គការ NATO រដ្ឋាភិបាលអាល្លឺម៉ង់ជាបន្តបន្តបានគ្រប់គ្រងដល់ការសាងសង់បំពុងបង្ហូរព្រេង North Stream 2បាទីង ដើម្បីបូមអ៊ូស្មန်ពីរុស្ស៊ីដែលផ្ទាល់ទៅកាន់ប្រទេសអាលម៉ង់បើទោះបីជានឹងមានការប្រួយបារំពីសម្ព័ន្ធមិត្តលោកខាំងលិចថាវានឹងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃប្រទេសឆ្លងកាត់ដូចជាអ៊ុយក្រែនក៏ដោយទីក្រុងបេកឡាំងកាលពីសប្តាហ៍មុនក៏បានប្រឆាំងទៅនឹងការអំពាវនាវឲ្យរុស្ស៊ី ចឹង២ប្រព័ន្ធទូទាត់សកល스윈ដែលជាផ្នែកមួយនៃកិច្ចច្បាប់ទំនាក់ទំនងរបស់លោកខាំងលិចដោយនិយាយថាវានឹងប៉ះពាល់ដល់ការចំណាយសម្រាប់អូស្មန်រូស៊ីនៅក្នុងការផ្លាស់ប្ដូរ180ដេក្រេចំពោះគោលចំហរបស់អាឡម៉ងលោកស្កូលកាលពីថ្ងៃអង្គារសប្ដាហ៍មុនបានផ្អាកដំណើរការ North Sea 2ហើយកាលពីថ្ងៃសៅរ៍ទី26ខែកុម្ភៈបានយល់ព្រមកាត់ប្រតិរូស៊ីចេញពី스윈 លើពីនេះលោកបានអង្អងថាអាឡម៉ងនឹងបង្កើតទុនបំរុងជុំថ្មនិងអូស្មန်របស់ខ្លួនហើយធ្វើឲ្យប្រសើរឡើងឆាប់រហ័សទៅលើផែនការដែលជាប់កាំងយូរនៅក្នុងការសងសងស្ថានីយអូស្មန်ធម្មជាតិរាវ LNG ការផ្លាស់ប្ដូរគោលនយោបាយរបស់អាឡម៉ងភៀកច្រើនបានកើតឡើងបន្ទុំកាលពីថ្ងៃសុក្រទី25ខែកុម្ភៈវាការតៃច្បាស់ពីអ្វីដែលលោកពូទីនបានធ្វើឲ្យថាយើងត្រូវចាក់ចេញពីវិធីចាស់ នេះបើតាមប្រពន្ធពីមន្ត្រីរបស់រដ្ឋាភិបាលអាលម៉ង់ដែលមានឋានៈខ្ពស់បានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទើប្រពន្ធដដែលបានបន្តទៀតថាថ្ងៃស្អែកក៏ជាពេលដែលយើងនិងអ្នកផ្សេងទៀតនៅក្នុងសហភាពអឺរ៉ុបបាននឹងដឹងថាយើងត្រូវធ្វើអ្វីមួយនៅលើស្វីតព្រោះវាបានខ្លាយទៅជានិមិត្តសញ្ញាបែបនេះយោធាអាលម៉ង់បានធានាទីជយមកហើយសម្រាប់សភិវត្តបន្ថែមទៀត ហើយមេតបបានបញ្ចេញការខកចិនរបស់លោកចំពោះការធ្វើប្រហែលដល់យូចំពោះការត្រៀមលក្ខណៈយោធានៅលើគេហៈតម្ពัวលីងអ៊ីនកាលពីថ្ងៃប្រហោះពីទៅ3ម៉ោងបន្ទាប់ពីរុស៊ីបានឈ្លានពានអ៊ុយក្រែនកងកម្លាំងអាឡម៉ង់ត្រូវបានកាត់បន្ថយយ៉ាងខ្លាំងបន្ទាប់ពីបញ្ចប់សង្គ្រាមត្រជាក់ជាមួយនឹងចំនួនរថក្រោះប្រយុទ្ធបានធ្លាក់ចុះជាង3500គ្រឿងនៅក្នុងទសវត្សឆ្នាំ1980ដល់225គ្រឿងនៅក្នុងឆ្នាំ2015ក្រោយមកកងកម្លាំងត្រូវបានបដិបដាជាចំបង សម្រាប់បេសកកម្មដូចជានៅប្រទេសអាហ្គានីស្ថានជាកន្លែងដែលស្រ្តីមិនមានអាវុធល្អល្អនឹងមិនមែនជាកងកម្លាំងប្រដាប់អាវុធដែលមានអាវុធទំនើបបំផុតនោះទេបាក់ធំធំទាំង3របស់អាលម៉ង់ដែលបានចងសម្ព័ន្ធមិត្តនឹងគ្នាបានបដញ្ញានៅពេលដែលពួកគេជួបការដំណែក្នុងខ័យធ្នូដើម្បីបន្តគោលនយោបាយការបរទេសផ្អែកលឺតម្លៃដែលឆ្លោះបញ្ចាំងពីការព្រួយបារម្ភកាន់តែខ្លាំងឡើងចំពោះការកើនឡើងនៃលទ្ធិផ្ដាច់ការទូទាំងពិភពលោកនិងការកំរឹងកំហែងដែលបង្កឡើង ដោយគូប្រជែងជាយុទ្ធសាស្ត្រដូចជាប្រទេសចិនទោះជាយ៉ាងណាក៏ដោយសម្ព័ន្ធមិត្តដែលរួមមានប៉គ្រីនដែលកើតចេញពីចលនាសន្តិភាពនិយមនៃទសវត្សឆ្នាំ1960និងប៉ប្រជាធិបតេយ្យសេរីມັນបានបដិញ្ញាបង្កើនការចំណាយលើវិស័យការពាជាតិដើម្បីគ្រប់ត្រួតគោលនយោបាយការបរទេសដែលបានអះអាងនោះទេទន្ទឹមនឹងនេះផងដែរពួកគេក៏បានទទួលរងនូវអតិពលផងដែរនៅក្នុងប្រមាណសព្តាថ្មីថ្មីនេះសម្រាប់ការបដិសេធมันផ្ដោលអាវុធដល់អ៊ុយក្រែនហើយពួកគេ បានផ្ដាល់បំរ៉ាំដល់អាឡឺម៉ង់ស្ដីពីការនាំចិញ្ចអាវុធទៅកាន់តំបន់ចំលោះយ៉ាងណាមិញអវីអវីទាំងអស់ក៏បានផ្លាស់ប្ដូរនៅច ong សប្ដានេះកាលពីថ្ងៃសៅរ៍ទី26ខែកុម្ភៈលោកស្កូលបាននិយាយផងដែរថាអាឡឺម៉ង់នឹងផ្គត់ផ្គង់ដល់អ៊ុយក្រែននៅអាវុធប្រឆាំងរថក្រោះចំនួន1000ដើមនិងកំច្រុាច់មីស៊ីល២ដីទៅអាកាស Stingers <coughs> ចំនួន500ពីស្តុកយោធារបស់ខ្លួន ឥឡូវនេះកាលពីថ្ងៃអាទិត្យលោកកបនប្រកាសអំពីមូលនិធិថ្មីចំនួន100ពាន់លៀនអឺរ៉ូដែលមានតម្លៃ២ដងនៃថាវិការការពិនិត្យប្រចាំឆ្នាំកាលពីឆ្នាំមុនដើម្បីធ្វើទំនើបកម្មយោធារួមទាំងការតែងយុន្តខុសគ្មានមនុស្សបើកប្រដាប់អាវុធនិងយន្តហោះចម្បាំងថ្មីលោកបានប្រាប់សម័យប្រជុំបន្ទាន់នៃសភាជន់ទាបប៊ុនដេសថៃថាវាច្បាស់ណាស់ថា យើងត្រូវការការវិនិយោគបន្ថែមទៀតនៅក្នុងសន្តិសុខនៃប្រទេសរបស់យើងដើម្បីការពារសេរីភាពនិងលទ្ធិប្រជាធិបតេយ្យរបស់យើងយើងត្រូវការយន្តហោះដែលអាចហោះហើរបានកប៉ាល់ដែលបើកបាននិងទាហានបំពាក់ដោយសព្វាវុធយ៉ាងល្អបរពណ៍សម្រាប់បេសកកម្មរបស់ពួកគេ លោក Thori Anderson ដែលបម្រើការជាមន្ត្រីការទូតអាមេរិកនៅទីក្រុងបេឡាំងនៅខែមិថុនាឆ្នាំ2015ដល់ខែកក្កដាឆ្នាំ2018បាននិយាយថាការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនគឺច្បាស់ណាស់ថាជាការដាស់ឲ្យអាឡឺម៉ង់ងើបឡើងវិញ